ជាប្រតិកម្មដែលឆ្លើយតបភ្លាមភ្លាមទៅនឹងសាភៀបការបោះឆ្នោតជ្រើសតាំងតំណាងរាសនេតិការទី7ក្រសួងការបរទេសរបស់អាមេរិកបានអោយដឹងថាខ្លួនមានការរំខានចិត្តចំពោះការបោះឆ្នោតជាតិនៅថ្ងៃទី23កក្កដាមិនបានប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌នេះបើតាមសេចក្តីខ្លែងការរបស់លោក Matt Su Miller អ្នកណែនាំពាក្យក្រសួងការបរទេសអាមេរិកក្រសួងការបរទេសអាមេរិកបានបញ្ជាក់ថាខ្លួនសម្ raiz ចាត់រដ្ឋបတ်ទៅលើតន្តការ ಮಂತ್ರಿ មួយចំនួនដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យហើយក៏នឹងផ្អាក់ លើកម្មវិធីជំនួយបរទេសមួយចំនួនមកដល់កម្ពុជាជាការសម្ដេចមួយដែលក្រសួងការបរទេសអាមេរិកបានលើកផល់មួយចំនួនថាអាញាធរកម្ពុជាបានគម្រាមកំហែងនិងយឺយីលើគណៈបកប្រឆាំងប្រព័ន្ធសព្វផ្សាយនិងសង្គមស៊ីវិលដែលបំផ្លាញដល់ស្មារតីនយោបាយធម្មនុញ្ញនិងកាតព្វកិច្ចអន្តរជាតិរបស់កម្ពុជាតាមសេចក្តីខ្លែងការទងវើទាំងអស់នេះបានធ្វើឲ្យពលរដ្ឋកម្ពុជាបាត់បង់សំឡេងនិងជម្រះនៅក្នុងការកំណត់អនាគតប្រទេសរបស់ពួកគេយ៉ាងណាក៏ដោយ សម្រេចក្នុងការរឹតបបតតិការលើមន្ត្រីមួយចំនួននឹងការលើកឡើងពីការផ្អាកឬក៏កាត់ផ្តាច់ជំនួយបរទេសមកដល់កម្ពុជានេះក្រសួងការបរទេសអាមេរិកនៅមិនទាន់បញ្ជាក់ឲ្យច្បាស់ជាលំអិតនោះទេអ្នកណនពាកគណៈបាប្រជាជនកម្ពុជាលោកសុកអេសានបានប្រតិកម្មទៅនឹងសេចក្តីថ្លែងការណ៍របស់អ្នកណនពាកក្រសួងការបរទេសអាមេរិកថាជាការវិយំដម្លាយដោយប្រើក្រខ្សែភ្នែករាប់ម៉ឺនគីឡូម៉ែត្រពីរចម្ងាយការលើកឡើងបែបនេះលោកសុកអេសានបញ្យល់ថាអាមេរិកមិនបានបញ្ជូនអ្នកសង្កេតការរបស់ខ្លួនមកតាមដានការ បោះឆ្នោតនៅកម្ពុជាឡើយដូច្នេះការវិដំឡែកថាការបោះឆ្នោតនៅកម្ពុជាมันសេរីនិងมันយុត្តិធម៌គឺมันត្រឹមត្រូវនិងมันឆ្លបបញ្ចាំងពីศักยភាពនៃការបោះឆ្នោតនៅចំពោះមុខនៃការលើកឡើងពីដំណកម្មរដ្ឋបត្យតតាកាម ंत्री រដ្ឋាភិបាលនិងការកាត់ផ្តាច់ជំនួយមកកម្ពុជាអ្នកនាំពាក្យគណៈបកការអំណាចថាជាទង្វើដែលអាមេរិកតែងតែធ្វើដើម្បីឲ្យប្រទេសតូចតាចស្ដាប់បង្គាប់ការគាបសង្កត់តាមរយៈការផ្តាច់ជំនួយគឺជាសិទ្ធិរបស់អាមេរិកក៏ប៉ុន្តែលក្ខខណ្ឌនេះអាចបញ្ជាក់បាន ថាអាមេរិកកំពុងព្យាយាមប្រើប្រាស់ជំនួយរបស់ខ្លួនដើម្បីល ুক ល័່ນចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជានេះបើតាមលោកសុខអេសានគូកាត់សម្គាល់ថាការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិការទី7ដែលធ្វើឡើងនៅថ្ងៃទី23កក្កដាម្សិលមិញនេះបានរងនឹងការរិះគន់ពីបណ្ដាសហគមន៍អន្តរជាតិជាពិសេសបណ្ដាប្រទេសនិយមប្រជាធិបតេយ្យដែលថាការបោះឆ្នោតនេះជាការបោះឆ្នោតដើម្បីបង្ក្រប់កិច្ចនិងជាជំទលសម្រាប់រដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកដោបកដាប់អំណាចជាបន្ត ជាលັດធិបតីបាត់ធម្មនៃការបោះឆ្នោតគឺគណៈប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងនាំមកគេនៅក្នុងការឈានឆ្ពោះទៅបង្កើតរដ្ឋភិបាលថ្មីខាងមុខនេះគណៈដែលអាសនៈជាបណ្ដោះអាសន្នក្រៅផ្លូវការគឺគណៈប្រជាជនកម្ពុជាបានទទួលចំនួន120អាសនៈនិងគណៈរដ្ឋជានិយមហ្វុនសិនប៉ិចទទួលបាន5អាសនៈនៅមុននៃការបោះឆ្នោតនេះមកដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានឌឺដងដល់ការរិះគន់ទាំងឡាយជាមុនថាលោកមិនខ្វល់ខ្វាយអំពីការទទួលស្ សំណាក់បណ្ដាសហគមន៍អន្តរជាតិឡើយតែអ្វីដែលសំខាន់សម្រាប់ប្រមុខរដ្ឋាភិបាលក្នុងអំណាច38ឆ្នាំមកនេះគឺកម្ពុជាបានបោះឆ្នោតតាមបែបលទ្ធិប្រជាធិបតេយ្យនិងស្របទៅតាមរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលយ៉ាងណាមិញនៅក្នុងសេចក្តីថ្លែងការណ៍របស់អ្នកនាំពាក្យក្រសួងការបរទេសអាមេរិកវិញក៏បានលើកឡើងថាគណៈបកប្រជាជនកម្ពុជាដែលនឹងត្រៀមនឹងបង្កើតរដ្ឋាភិបាលថ្មីនៅមានឱកាសដើម្បីកែលំអកេតនានុរបស់ខ្លួននៅលើឆាកអន្តរជាតិក៏ដូចជាការស្ដារឡើងវិញនូវលទ្ធិប្រជាធិបតេយ្យ เสรีเาหแบบปุ่ประกอบ